បាទសួស្តីអ្នកទាំងអស់គ្នាអឺខ្ញុំមកដល់ជប៉ុនភ្លាមខ្ញុំត្រូវការចាយពេល3ថ្ងៃដើម្បីចូលចូលរួម conference ណានៅជប៉ុនអញ្ចឹងថាតើនៅជប៉ុនមាន conference របៀបម៉េចហើយគេធ្វើអីខ្លះតោះតែមើលទាំងអស់គ្នាបាទសួស្តីអ្នកទាំងអស់គ្នានេះគឺជាសិក្ខាសាលានៅជប៉ុនដែលធំជាងគេហើយមួយឆ្នាំមានតែម្ដងទេហើយម្ដងមានតែ3ថ្ងៃហ្នឹងទេហើយតែងតែធ្វើនៅជីបាហ្នឹងឯងអញ្ចឹងរាល់អ្នកដែលគាត់ឯកទេសខាង Spine Surgeon គាត់នឹងមកចូលរួមនៅ conference ទាំងអស់បាទអញ្ចឹងមុនទៅសិក្ខាសាលាយើងញ៉ាំបាយសិនមកបាយនេះគឺបាយតាមផ្លូវដូចបាយសាជុកអញ្ចឹងតែបាយគេមានជាតិហើយប៉ុណ្ណឹងប្រហែលជាអស់490យ៉េនអញ្ចឹងបើគិតលុយខ្មែរអាចចូល3ទៅ4រៀលចន្លោះប៉ុណ្ណឹងហ្នឹងហើយតបន្តមកយើងចោះទៅផ្លូវទៅសិក្ខាសាលាបាទនៅប្រទេសជប៉ុនគេមានអាគារមួយ hall មួយអា hall ហ្នឹងគឺសម្រាប់តែ conference ឯងអញ្ចឹងរាល់ conference គេធ្វើនៅហ្នឹងតោះយើងឡើងទៅមើលនេះយើងយើងប្រកាន់ឆ្វេងហ្នឹងហើយដល់ពេលអ្នកដែលគាត់ប្រញាប់ទៅគាត់ដើរខាងស្ដាំយើង OK យើងឡើងមកដល់ជាន់ទី1នៃសិក្ខាសាលាហ្នឹងគឺមានក្រុមហ៊ុនជាច្រើនក៏ដាក់តាំងតាំងពិព័រណ៍ហើយយើងអាចសាកបានអឺក្រុមហ៊ុនទាំងអស់ហ្នឹងក៏លក់សម្ភារៈច្រើនឧទាហរណ៍ Spine Navigation Endoscope អឺ Fluoroscopy ហ្នឹងហើយច្រើនមែនតើតើមកយើងចូលដល់ hall conference hall វាធំមែនតើណាសិក្ខាសាលានេះគាត់និយាយតែភាសាជប៉ុនឯងហើយគាត់បង្ហាញវីដេអូឲ្យយើងមើលយើងរៀនតាមទៅបន្ទាប់មកយើងមានបាយថ្ងៃត្រង់នៃសិក្ខាសាលាហ្នឹងហើយថ្ងៃទី1ចប់ហើយយើងក៏ដូរអូតែលដល់ស្ថានភាពនេះឈ្មោះ The New Otani Makuhari អឺធំហ៎មើលមើលធំប៉ុណ្ណា Sing it till we break. បាទអញ្ចឹងមើលបន្ទប់មើលមែនតើ 2K នៅនៅតែឯងបន្ទប់ទឹកគេអឺអត់ចេះប្រើទៀតទេអាបាញ់គូតបាទចូលមកដល់ថ្ងៃទី2នៃសិក្ខាសាលាអឺអូតែលនេះមាន breakfast ហើយ breakfast គេហ្នឹងគឺជា buffet ទៀតគេបើកម៉ោង6កន្លះដល់ម៉ោង10ប៉ុន្តែជាធម្មតានៅជប៉ុនម៉ោង8ហ្នឹងគឺណែនហើយកណ្ដាលណែនដូចយើងបង្ហាញពីខាងលើអញ្ចឹងគឺតម្ងជួគ្នាតែហ្មងអញ្ចឹងតើតែមានកន្លែងអង្គុយបានគេឲ្យចូលអញ្ចឹងជំរឿនដ៏ល្អខ្ញុំងើបតែម៉ោង6កន្លះដើម្បីចូលញ៉ាំមុនគេហើយញ៉ាំបានយូរអញ្ចឹងសម្រាប់យើងមកម៉ោង8ហ្នឹងចប់ហើយតម្ងជួម៉ោងទៅបានចូលញ៉ាំតើតែគេខាងក្នុងមានតុអង្គុយអញ្ចឹងតើគេញ៉ាំហើយគេចេញមកបានយើងចូលបានអញ្ចឹងគួរតែមកម៉ោង6កន្លះទៅបានញ៉ាំហើយជាម្ហូបអាហារមិនសូវចេះញ៉ាំត្រលន់ដល់កអញ្ចឹងអឺអ្វីដែលញ៉ាំញ៉ាំតែបាយបាយខ្ចប់ទៅបូកមួយអូម៉ាឡេតគេនេះទៅហើយនំប៉័ងតែប៉ុណ្្នឹងយើងមកពេលនេះគេមានកាតជាមួយអញ្ចឹងកាតហ្នឹងដាក់នៅកន្លែងតុហ្នឹងគឺជាតុរបស់យើងអង្គុយអញ្ចឹងជើងពេលញ៉ាំហើយយើងយកកាន់យកឲ្យ staff គេទៅហើយមានថាយើងញ៉ាំហើយឯងបាទសួស្តីអ្នកទាំងអស់គ្នានេះគឺជា conference ថ្ងៃទី2អញ្ចឹងគេតម្រូវឲ្យត្រូវពាក់ក្រវ៉ាត់កអាវធំជើងប៊ូអញ្ចឹងហើយខណៈចេញមកដល់ក្រៅគឺរងាខ្លាំងមែនតើអញ្ចឹងយើងត្រូវពាក់អាវក្នុងអាវអាវក្នុងមួយអាវក្រៅមួយទៅ Crowds moving like a បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងយើងមាន company ច្រើនដែលខ្ញុំតែងតែចាប់អារម្មណ៍ខាងក្រោយនេះគឺគេហៅ Medtronic អញ្ចឹង company គាត់តែងតែអឺគេហៅ robot ហ្នឹងហើយគេចាប់ screw ចាប់អីតាម robot ដើម្បី entry point វាឲ្យល្អហើយ accurate ហ្នឹងហើយប៉ុន្តែថ្លៃ robot ថ្លៃមែនតើប៉ុន្តែម្ដងនេះគឺហៅ Stryker ហ្នឹងហើយគាត់ប្រើ navigation ទៅលើ spine គឺផ្ដោតសំខាន់ទៅលើការចាប់ screw ដែររៀងថោកដែរប៉ុន្តែខ្ញុំគិតថាគេយើងអាច afford បានហើយចំណេញពេលច្រើនហើយ accurate ច្រើនដែរចាំមើលទីទៀតខ្ញុំនឹងទៅសួរគេហើយប្រាប់គេឲ្យបង្ហាញយើង explain យើងថារបៀបធ្វើរបៀបធ្វើមិនតោះយើងទៅមើលទៅអស់ Sing it till we break. បាទនេះបងនេះគាត់បង្ហាញហើយប៉ុន្តែគាត់ជាជនជាតិជប៉ុនគាត់អត់ចេះនិយាយអង់គ្លេសទេអញ្ចឹងក៏គាត់បង្ហាញតែគាត់និយាយជាភាសាជប៉ុនប៉ុន្តែមានបងមួយនៅចិត្តហ្នឹងគាត់ចេះជប៉ុនហើយក៏ចេះអង់គ្លេសទៀតអញ្ចឹងគាត់បកបកប្រែឲ្យខ្ញុំហ្នឹងហើយអញ្ចឹងដំបូងគេឲ្យចុចចេះចុចចេះគេមានចំណុចគេដៅដៅចុះដៅឡើងទៅក៏បានជាអីមួយ accurate ដែរច្បាស់ No plan. Chasing vibes like seashells in the sand. បាទបន្ទាប់មកក៏ចូល conference មើលវីដេអូគេវាការទៀតហើយអញ្ចឹងយើងរៀនពីនឹងបានច្រើនមែនតើនេះយើងមានអាហារពេលថ្ងៃញ៉ាំបដើមើល conference គេបដើព្រោះ conference នេះគឺតរហូតណាអញ្ចឹងគេឲ្យញ៉ាំបដើមើលបដើបាទសួស្តីអ្នកទាំងអស់គ្នានេះគឺជាថ្ងៃចុងក្រោយដែលខ្ញុំទៅជីប៉ាហើយខ្ញុំចូល conference វា3ថ្ងៃណាអញ្ចឹងខ្ញុំត្រូវទៅក្រោមដើម្បី check out ហើយដាក់វ៉ាលីផ្ញើបន្ទាប់មកខ្ញុំចូល conference ថ្ងៃទី3បាទបន្ទាប់មកក៏ខ្ញុំទៅអឺទៅសេនដៃទៅទីក្រុងមួយទៀតណាបាទខ្ញុំ check out today ហើយនេះគឺជាស្ថានភាពគេស្អាតណាស់តោះឥឡូវយើងបន្តដំណើរបាទនេះខ្ញុំមកដល់តូក្យូហើយពីតូក្យូទៅដល់សេនដៃទៀតខ្ញុំត្រូវជិះរថភ្លើងដែលលឿនលឿនជាងគេហើយវិលមុខមែនទែនបាទមកដល់ជប៉ុននេះ មានការនឹកប្រពន្ធជាខ្លាំងបាទ